ថ្លែងគុំច្រើនពរញាតិញោមពុទ្ធបរិស័ទចង់នាំញាតិញោមទាំងអស់មកមើលវាស្រែស្ដាប់សំឡេងសត្វស្រែកតែមកទៅឃើញញាតិញោមចាប់អារម្មណ៍ឃើញផ្កាឈូកនេះគេមានជាការឈូកគេបងចេញឃើញផ្កាឈូកមួយញាតិញោមឈូកនេះគឺវាដុះចេញពីភក់មកស្អាតហើយញាតិញោមសង្កេតមើលឈូកពេលដែលវាដុះតងចេញពីភក់មកមែនប៉ុន្តែដើមឈូកនោះគឺស្អាតហ្មងវាអត់មានប្រឡាក់អត់មានជាប់អីឈូកទេហើយខ្ញុំដឹងស្រាប់ហើយថាធម្មជាតិរបស់ភក់ដែលជាសារជាតិផ្ដល់ការចិញ្ចឹមដល់ឈូកឲ្យវាលូតលាស់ហ្នឹងគឺវាក្លិនអត់ល្អក្លិនស្អុយហើយវាប្រឡាក់អីចឹងទៅក៏ប៉ុន្តែធម្មជាតិរបស់ឈូកវិញបើទោះបីជាដុះពីភក់ក៏ពិតមែនក៏ប៉ុន្តែឈូកហ្នឹងគឺដុះមកគឺស្អាតស្អាតហើយមិនបានប្រឡាក់ហើយមិនបានជាប់ក្លិនភក់នឹងទេណាមិនបានជាប់ក្លិនភក់មិនត្រឹមតែប៉ុណ្ណោះឈូកនឹងក៏មានក្លិនដែលជារបស់វាទៀតណាវាមិនជាប់ជាមួយនឹងភក់ហើយវាមានក្លិនឈូកមានក្លិនជារបស់វាគឺក៏អូបហើយសម្រស់របស់ឈូកក៏ប្លែកចេញអំពីភក់ដាច់ដោយឡែកតែម្ដងគឺស្អាតល្អសមរម្យរហូតដល់ថ្នាក់ថាគេយកផ្កាឈូកហ្នឹងយកទៅបូជាចំពោះព្រះសម្មាសម្ពុទ្ធទៀតអញ្ចឹងចង់កលេចមកវិញថាជីវិតរបស់យើងញាតិញោមពេលខ្លះយើងមិនចាំបាច់រំពឹងដល់យើងស្អាតសពគ្រប់ហើយបានយើងចេះស្រឡាញ់ខ្លួនឯងទេញោមត្រូវចាំថាមនុស្សដែលស្រឡាញ់ខ្លួនឯងទើបចាប់ផ្ដើមធ្វើឲ្យខ្លួនឯងស្អាតមិនអញ្ចឹងទេលោកចាស់មនុស្សចាប់ផ្ដើមស្រឡាញ់ខ្លួនឯងទើបធ្វើឲ្យខ្លួនឯងនឹងស្អាតយ៉ាងណាមិញដូចឈូកនេះអញ្ចឹងគឺវិការវិវត្តរបស់ឈូកនឹងគឺដោយសារតែឈូកនឹងគឺជាប្រភេទផ្កាដែលស្រឡាញ់ខ្លួនឯងយ៉ាងហើយទើបឈូកនឹងព្យាយាមលូតលាស់មកដោយស្អាតដោយមិនជាប់ជាមួយនឹងភក់ឬក៏មិនជាប់ក្លិនស្អុយអំពីទឹកនិយាយត្រង់នេះមិនមែនគិតថាអានេះតែវាជាធម្មជាតិតែធម្មជាតិទាំងអស់គឺយើងអាចសិក្សាបានណាអាចជាបទសិក្សាបានចង់ជាសឹកជាផ្នែកនៃការសិក្សារំលឹកញាតិញោមក្តីរំលឹកអាត្មាក្តីថាពេលខ្លះយើងចេញពីកន្លែងណាក៏ដោយយើងចេញពីតំបន់យើងចេញពីកន្លែងដែលមិនល្អមិនស្អាតយ៉ាងណាក៏ដោយក៏ប៉ុន្តែកាលណាបើយើងផ្ដោតសំខាន់ទៅលើខ្លួនឯងចេះស្រឡាញ់ខ្លួនឯងចេះថែទាំខ្លួនឯងយើងព្យាយាមធ្វើយ៉ាងម៉េចឲ្យកាយរបស់យើងស្អាតវិចាររបស់យើងស្អាតហើយចិត្តរបស់យើងនឹងកាន់តែស្អាតកាលណាកាយរបស់យើងស្អាតវិចាររបស់យើងស្អាតចិត្តរបស់យើងស្អាតយើងអត់ប្រឡាក់ប្រឡោះជាមួយនឹងភក់ដែលជារឿងស្មោកគ្រោកទាំងឡាយដែលលោកសម្គាល់ថានៅក្នុងធម៌គឺនិយាយពីអកុសលធម៌មានថាយើងមិនជាប់ជំពាក់ជាមួយនឹងកាយទុច្ចរិតវចីទុច្ចរិតនិងមโนទុច្ចរិតអញ្ចឹងចង់ត្រឡប់មកវិញថាបុគ្គលដែលស្រឡាញ់ខ្លួនឯងពិតប្រាកដគឺជាមនុស្សដែលស្រឡាញ់រឿងល្អហើយការស្រឡាញ់រឿងល្អគឺជារឿងដែលមិនធ្វើឲ្យកាយរបស់យើងជាប់ជាមួយនឹងរឿងអាក្រក់មិនធ្វើឲ្យចិត្តរបស់យើងជាប់ជាមួយនឹងរឿងអាក្រក់ហើយក៏មិនធ្វើឲ្យវាចារបស់យើងពោលនៅពាក្យអាក្រក់ដូចគ្នាអញ្ចឹងសូមញាតិញោមទាំងអស់កណ្ណាគុណចាស់ទាំងអស់ស្រឡាញ់ខ្លួនឯងឲ្យបានច្រើនដោយព្យាយាមប្រព្រឹត្តនៅក្នុងកុសលកម្មបត្តិ10ឲ្យបានគ្រប់បរិបូរណ៍ដូចជាដើមឈូកដែលដុះចេញអំពីភក់មិនជាប់នឹងភក់យ៉ាងណាអញ្ចឹងជីវិតរបស់យើងទោះបីជាចេញពីប្រភពណាក៏ដោយគឺត្រូវធ្វើចិត្តរបស់យើងឲ្យស្អាតកាយរបស់យើងឲ្យស្អាតនិងវិចាររបស់យើងឲ្យបានស្អាតគណៈសូមអរគុណនិងសូមអរគុណ